Yêu chụp số nào nếu vô cùng bài thường là vlog cho mình khi mà siêu on aka Stiliano. Dạ ngày đang đai cứ day 2 ใน vlog នៅសៀមរាបchẳng ai lại cứ mong 6 ấy. Dạងើបមកគឺឆុង green tea ឆុងអីផឹកពួយមេgame ទៅជាដែរធ្លាក់មកដល់19-20 degree Celsius ហើយកម្រងថ្ងៃហ្នឹងដែរគឺយើងអាចនឹងហែលទឹកនៅអូតែលនេះបន្តិចហើយយើងចេញទៅផឹកកាហ្វេញ៉ាំអីបើយើងទៅជិះ quad bike so យ៉ាឥឡូវឆុង green tea ហើយផឹក green tea មួយសិននេះចាំមើលប៉ារ៉ាម៉ាន់ដូចាំមើលបាញ់បានឆ្ងាយប៉ុណ្ណាយោយខ្ទេចហើយចាប់បាទយកបាយព្រឹកញ៉ាំ Kobe Bryant មកវិញមើលកំ play ផងបាទបាយបលឹមผมให้มันสุกๆนะว้าว មានសុបទៀត ធំđứng được lạiที่បាយ ខូវីងើបញ៉ាំបាយ nhiều bì đủ បលឹមហើយយ៉ា thế đấy គេទៅញ៉ាំបាយវិញបន្ទាប់ពីបរិភោគអាហារពេលព្រឹកហើយយើងក៏បានហក់ចូលភូលដើម្បីបំបត្តិភាពងងុយគេងដល់ហើយអាคลิปនេះខ្ញុំចង់ថតលូណៃហែទឹកតែចេញមកមើលមិនយល់បន្ទាប់ពីហែទឹកហើយយើងក៏បានងូតទឹកសម្អាតខ្លួនរួចចេញដំណើរទៅកាន់ Blue E-bike ដើម្បីជួលម៉ូតូអគុយទៅរកបាយថ្ងៃ បាទមកដល់ហើយភូមិរីករាយចាប់តែយើងទៅវិញទៅយើងសួរគាត់ fresh ភូមិរីករាយមានរងដេកទៀតកៅសេរី Yeah, I've got this ទុកដាក់កាប់ហើយម្ហូបមានសាឡមចូលគ្រឿងបាយទៅបាយសម្រូបហើយមាន់ពងជាមួយនឹងបាយដំណើរកោបរិយបន្ទាប់ពីបាយថ្ងៃហើយយើងក៏បានមកកាហ្វេមួយកន្លែងដែលមានឈ្មោះថាកាំបិតបន្ទាប់ពីផឹកកាហ្វេហើយយើងក៏បានមកអូតែលយើងវិញរួចក៏បន្តដំណើរទៅកាន់កន្លែងខ្វាត់បៃសៀមរាបព្រាបថាណោសតការក្នុងប្រតិបត្តិការបាត់ដំណងដល់ចិនគំរួញគួយគិនគេងផងតែបាត់ដំបងបងស្មាចំបាឥឡូវបានយល់ចំពេសៀមរាបវ៉ាទៅ view ចាក់ពេចចង់នៅเข้าជាថារ៉ាសានទុនអូយខ្ញុំនឹងតែជាបដាបដាកន្លងក៏ទៅជាខែឆ្នាំតាឲ្យរំចាំដេកទៅបន្
បន្ទាប់ពីជិះ quad bike មើលព្រះអាទិត្យលិចហើយយើងក៏បានជិះ e-bike របស់យើងមកកាន់អូតែលវិញដើម្បីសម្រាកហើយត្រៀម day 3 គឺយើងនឹងងើបពីព្រលឹមហើយជិះជុំវិញប្រាសាទនៅសៀមរាប